ែខ្ញុំក៏សូមអរគុណណាស់ដល់បងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេស influencer ខ្មែររបស់យើងហើយប្រជាពលរដ្ឋរបស់យើងខ្ញុំឃើញការផ្សព្វផ្សាយការផុសពិតណាស់វាគ្មានកន្លែងណាប្រទេសណាដែលល្អឥតខ្ចោះនោះទេបើយើងចង់មើលសំបីតែមហេសប្រទេសមហាអំណាចណាមួយដែលធំល្អក៏ដោយនៅតែមានកន្លែងជ្រុងខ្លះសិតទៅសម្រាប់ជ្រុងខ្លះក៏មានអ្នកអត់ទេនៅស្អីដែរប៉ុន្តែអាស្រ័យយើងផ្សព្វផ្សាយអីអញ្ចឹងយើងផ្នត់គំនិតវិជ្ជាមានយើងផ្សព្វផ្សាយវិជ្ជាមានយើងបង្កើតផ្នត់គំនិតនិងទស្សនៈវិជ្ជាមានបន្ថែមទៀតខ្ញុំឃើញបងប្អូនខ្លះគាត់ទៅថតទេសចរទីទូកនៅសៀមរាបគាត់ផ្សព្វផ្សាយខ្ញុំថាឥឡូវខ្ញុំសូមផ្សព្វផ្សាយអាល្អល្អសម្រាប់កម្ពុជាហើយឃើញអ្នក share នៅអីបន្តនឹងហើយដែលប្រជាពលរដ្ឋយើងចូលរួមជាអ្នកផ្សព្វផ្សាយកម្ពុជាមិនបាច់យកលុយទៅជួលទូទាត់រាប់លានដុល្លារផលិត spot យកទៅផ្សាយទេយើងម្នាក់ម្នាក់ប្រជាជនម្នាក់ម្នាក់ហើយជាពិសេសអ្នកដែលមាន Facebook ម្នាក់ម្នាក់គឺជាម្ចាស់ទូទាត់មួយហើយអញ្ចឹងជួយផ្សព្វផ្សាយល្អពីកម្ពុជារបស់យើងទើបយើងបានផលល្អទេសចរក៏មកវិនិយោគក៏មកនេះគឺជាការផ្សព្វផ្សាយនៃការពិតយើងមិនមែនទៅផាត់មុខនោះទេយើងយកជ្រុងវិជ្ជាមានរបស់យើងផ្សព្វផ្សាយនេះគឺអ្វីដែលខ្ញុំសូមយកឱកាសនេះធ្វើការថ្លែងចំណរគុណចំពោះបងប្អូនអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងការចែកសញ្ញាបត្រកែនេះគឺជើងនិយាយពីទស្សនៈវិជ្ជាមានពីទុតិធរិយមវាតែតមានប៉ុន្តែមិនយកអានឹងក្របដណ្ដប់ជាឧបសគ្គសម្រាប់យើងឈានទៅចាប់យកគោលបំណងនៅក្នុងទិដ្ឋភាពសុទ្ធិធរិយមរបស់យើងទៀតទីបងប្អូននៅទីនេះនិស្សិតម្នាក់ម្នាក់មុំរៀនចប់សួរថាអត់មានបញ្ហារៀងៗខ្លួនទេអត់មានបញ្ហាលំបាកបញ្ហាប្រឈមក្នុងខ្លួនប្រចាំថ្ងៃជីវភាពរស់នៅការងារផ្សេងផ្សេងប៉ុន្តែដោយសារយើងដាក់ទិសដៅវិជ្ជាមាននេះហើយបានជាយើងអាចរៀនដល់ចប់យើងដាក់ទិសដៅមើលនៅក្នុងអនាគតដល់វិជ្ជាមាននេះហើយបានជាយើងវិនិយោគនៅក្នុងការអប់រំរៀនសូត្រខ្លួនឯងឲ្យបានចប់អញ្ចឹងការអបអរសាទរនៅការចែកសញ្ញាបត្រថ្ងៃនេះគឺមិនខុសពីការអបអរសាទរនៃភាពវិជ្ជាមានដែលយើងទើបតែចប់ពិធីបុណ្យអំទូក៏ដូចជាការវិវត្តវិជ្ជាមានរបស់ប្រទេសយើងនោះដែរទេហើយនេះគឺជាអ្វីដែលយើងត្រូវការច្រើនគេហៅ negative energy កុំឲ្យមានច្រើនហើយយើងយក positive energy ធម្មពលវិជ្ជាមានមិញខ្ញុំជិះឡានមកខ្ញុំមើលចែកមកវាចែកតើមើលទៅឃើញអ្នកលេងទៅនេះល្បីម្នាក់ Federer គាត់ទៅចែកសញ្ញាគាត់និយាយពីទស្សនៈរបស់គាត់គាត់ថាលេងទៅនេះមិនតបានជា Champion ពិភពលោកមួយមួយក្នុងការប្រកួតមួយមួយខុសគ្នាតាឈ្នះគាត់ឈ្នះបានតែ 4% ទេបើន័យថាក្នុង100ពងហ្នឹងគាត់បានតែ54ទេដៃគូគាត់យកបាន50អញ្ចឹងបើន័យថាគាត់មិនបាន 100% វាយគេគ្រប់ទេអញ្ចឹងនឹងមានចាញ់ពងខ្លះតែគាត់ថាដើម្បីឈ្នះកុំភ្ជាប់តែជាមួយអារឿងពងតែចាញ់បើសិនជាវាយខូចមកពងនៅតែនៅតែចាប់អារម្មណ៍នៅតែបដោតទៅលើអារឿងអវិជ្ជមាននឹងអត់ខំប្រឹងយកឈ្នះអាពងបន្ទាប់យើងចាញ់គេហើយបាទនេះគឺជាអ្វីនៃការអបអរសាទរនៅការទទួលសញ្ញាបត្រថ្ងៃនេះគឺការអបអរសាទរនៅភាពជោគជ័យនៃការដាក់ទិសដៅវិជ្ជមានរបស់និស្សិតទាំងអស់គឺខ្ញុំសូមអបអរសាទរ